បាទជំរាបសួរបងប្អូនមិត្តអ្នកទស្សនាព័ត៌មានគ្រឿងចក្របាទថ្ងៃនេះក្រុមការងារយើងខ្ញុំបានទទួលកន្លែងសាងសង់ផ្លូវល្បឿនលឿនពីភ្នំពេញទៅកំពង់សោមត្រង់ចំណុចខាងក្រោយផ្សារតាំងកលាំងគឺមានសកម្មភាពជីកដីដឹកដីយកមកចាក់ធ្វើផ្លូវថ្មីបាទកាត់ផ្លូវថ្មីគឺផ្លូវលឿនលឿនបាទផ្លូវនោះគឺតាមស្រែបាទតាមស្រែធ្វើតាមស្រែ
ង D32 អត់ដែលឃើញឡប់ឃើញ D22 ឥឡូវអានេះ D32